បាទសួស្តីពុកម៉ែបងប្អូនបាទជម្រាបសួរបាទថ្ងៃនេះវិលមកជួបខ្ញុំបាទលីហៀង B សាជាថ្មីជាមួយនឹងវីដេអូថ្មីឡានថ្មីបាទអញ្ចឹងមួយគ្រឿងនេះខ្ញុំទៅកាត់ចូលស្តុកដែរបាទ Nissan Frontier ឆ្នាំ05បំពាក់ប្រព័ន្ធហ្គាសឲ្យស្រេចជូនណាណាបងប្អូនហើយប្រភេទល្អហ្គាសល្អជាង1000ដែរបាទម៉ាស៊ីន6យើងដាក់ល្អអញ្ចឹងថ្លៃបាទហើយសុវត្ថិភាពហើយមាននៅក្នុងឡាននេះស្រេចបាទប៉ុង1 05 2បាំងបាទឡានប្រភេទឡានស្អាតអត់បុកអត់ប៉ះទេភ្នំពេញ2អក្សរបងប្អូនណាអឺភ្នំពេញ2អក្សរ AL បាទអឺស្លាកលេខភ្នំពេញ 2 AL ឈៀកទំឡើងស្រេចហ៎បាទទំឡើងក្តៅក្តៅហ្នឹងឯងហើយពុនផ្លូវបាទមានស្រេចអត់ទាន់ផុតទេបងប្អូនណាបាទគុជយើងដាក់ឲ្យស្រេចហើយហើយសម្រាប់សោគឺសោតេឡេបាទតេឡេជាហើយ UV មកជុំអីហ្នឹងតោះឥឡូវកុំឲ្យខាត់ពេលបងប្អូនយូរណៃចូលលម្អិតឡានទាំងអស់គ្នាតោះបើឡានអត់បកអត់ប៉ះឡានប្រភេទជិះស្រួលអឺឡាននេះតាមពិតទៅខ្ញុំទិញមកខ្ញុំជិះទៅវាលវែងកោះកុងមួយជើងហើយបាទអញ្ចឹងខ្ញុំហ៊ាននិយាយថាឡាននេះប្រភេទឡានរត់ផ្លូវឆ្ងាយអត់ដេកផ្លូវទេបងប្អូនអត់ធ្វើទុកបងប្អូនទេបាទមិនបាច់ភ័យទេមួយគ្រឿងនេះគឺខ្ញុំសាកផ្ទាល់ដៃខ្ញុំស្រេចហើយខ្ញុំអ្នកកាន់ចកោផ្ទាល់ហ្មងមិនដឹងថាវាស្រួលណាហើយ gas ស៊ីតិចបងប្អូនសំចៃបាទវាអស់លុយតិចបាទចំនួនលីត្រសាំងនិងហ្គាសអត់ខុសគ្នាទេបងប្អូនកុំយល់ច្រឡំណាបាទខ្ញុំចែកម្លេខកលឹះបន្តិចបាទចំណុចហ្នឹងគឺបងប្អូនតែងសួរថាដាក់ហ្គាសទៅស៊ីតិចមែនស៊ីតិចហ្នឹងខ្ញុំនិយាយសំដៅលើទឹកលុយបាទមានន័យថាបងប្អូនឧទាហរណ៍តាឡាននេះ100គីឡូស៊ី10លីត្រចុះខ្ញុំឧទាហរណ៍ណាអញ្ចឹង10លីត្រ10ដុល្លារសាំងបាទបើទិញសាំង10លីត្រវា10ដុល្លារប៉ុន្តែបើហ្គាសអស់តែ5ដុល្លារទេអញ្ចឹងបើឡាននេះស៊ី10លីត្រស្មើនឹងអស់10ដុល្លារបើចាក់សាំងតែបើចាក់ហ្គាសអស់តែ5ដុល្លារទេវាចំណេញទឹកលុយអញ្ចឹងក្នុងលីត្រណាបងប្អូនបាទចំនួនលីត្រស៊ីស្មើជាមួយសាំងទេបាទអញ្ចឹងយើងមើលក្នុងឡានបាទសាច់ជាងស្អាតណាបាទហើយកម្រាលតាប់ឡូខ្ញុំដាក់ហើយហើយបាទញ៉េបាទ DVD កម្រាលពូកបាទកម្រាលជើងសូមចកោតអីមកចប់សពគ្រប់អស់ហើយអញ្ចឹងយើងបងប្អូនទិញទៅជិះតែម្ដង UV អត់ហើយស្អាតហើយបាទអត់ចាញ់ថ្ងៃទេហើយក៏អត់ចាំងអត់កង់ពលឺចូលដែរបងប្អូនបាទហើយអត់ងាយនឹងឡើងកម្ដៅក្នុងឡានទេយើងអត់អត់ UV អូក្ដៅសិនតិចមុំមុំទប់ជាប់ទេបានអត់ UV រៀបចំស្អាតជូនបងប្អូនហើយស្រេចចេះបងប្អូនស្រួលដែរបាទទិញទៅជិះតែម្ដងបាទតែមនេះខ្ញុំអត់បកចេញទេតែមកពីស្រុកគេទេបងប្អូនខ្ញុំទុកចឹងទៅតែម៉ាស៊ីនមកស្រុកគេបិទស្រេចបាទក្រុមមេបិទហើយស្តុបក្រោយស្អាតណាបាទកាមេរ៉ាក្រោយខ្ញុំដូចជាដើរអីក៏អត់ដើរទេខ្ញុំបានបញ្ជាក់ណាអត់ចាប់អារម្មណ៍ភ្លេចតោះលេខ3ខ្សែហ្នឹងបងប្អូនធ្វើការតាក់ទងមកណាបើសិនជាចាប់អារម្មណ៍ឡានមួយណាក្តីបាទមិនបាច់តឡានហ្នឹងទេបាទឡានណាក៏ដោយបងប្អូនចាប់អារម្មណ៍តាក់ទងមកខ្ញុំអ្នកកាន់លេខហ្នឹងផ្ទាល់ហ្មងហើយលេខ3ខ្សែហ្នឹងមាន Telegram ហ្នឹងបងប្អូនតោះឥឡូវយើងចាប់លើសិនណាចាំយើងចាប់ក្រោមនេះបងប្អូនមើលប្រភេទឡានណាបើសិនជាឡានដឹកអាច័រនេះគឺជ័រស៊ីនអត់មានធ្វើបានទេណាបងប្អូននេះគេទុនទុនអញ្ចឹងហ្មងបងនេះគេយកដៃចុចទៅទុនអញ្ចឹងហ្មងអាហ្នឹងគឺប្រភេទស៊ីនរបស់វាវិនាយមកហ្មងអញ្ចឹងប្រកាសណាយើងឡានដឹកធ្ងន់ខ្ទេចអស់ហើយអាច័រហ្នឹងអត់នៅទេខ្ទេចល្បេរបកអស់ហ្មងអញ្ចឹងឡាននេះគឺឡានសនុកបាទហើយឡានអត់បុកអត់ប៉ះទៀតអញ្ចឹងបងប្អូនទិញទៅចំណេញហ្នឹងហើយបាទនេះខ្ញុំខ្ញុំមកបានលាងទឹកទេណាខ្ញុំថតនេះណាអត់បានលាងទឹកទេអញ្ចឹងសភាពឡានគឺនៅសមីសមុះតិចតួចតែបើសិនជាបងប្អូនគិតថាអត់លាងទឹកស្អាតប៉ុណ្ណឹងហ្នឹងមកលាងទឹកទេកាន់ស្អាតនេះអានេះខ្ញុំដាក់ហើយហើយបាទខ្មែរយើងអ្នកធ្វើទេយើងចូលរួមបាទអត់ប្រើរបស់ផ្ទះលេខ2ទេបងប្អូនបាទចូលរួមទាំងអស់គ្នាខ្ញុំឲ្យកូនខ្មែរកាត់ឲ្យមកហ្នឹងហើយឥឡូវមកចាប់បាតឡានទៅឃើញធុងហ្គាសមួយធុងនឹងក្រោមឡានហើយបាទហ្គាសប៊ិចក្បាលដែកបាទហ្គាសកង់សកួងបងប្អូនណាបាទស្អាតនិយាយទៅហ្គាសហ្នឹងរត់ស្រួលហើយបើវាអស់ហ្គាសអស់អីគឺវាប្រាប់យើងហ្មងលោតស្រែកប្រាប់ច្បាស់ណាអត់ដូចប្រភេទហ្គាសហឺតទេតោះអញ្ចឹងយើងចូលក្នុងឡានបាទលោឲ្យបងប្អូនតិចសិនហើយចាំតិចទៀតយើងទៅមើលប្លុកសិនទាំងអស់គ្នាចេញពីប្លុកសិនចាំយើងរត់សាកទាំងអស់គ្នាហ្មងឥឡូវចេះទៅខ្ញុំប្រឆេះហើយក៏មិនទេនេះបាទ OK អញ្ចឹងក្នុងឡានបាទ Nissan គឺមានប៉ុណ្្នឹងឯងបងប្អូនបាទមានព្រមសិនជាមានវីលីមសិនជាមានកម្រិតតិចមានសេរីខ្ពស់ទៀបមុខក្រោយលើក្រោមអីចឹងទៅបាទនេះ C អានេះក្នុងឡាននេះគាត់ចូលមកកាច់មកគឺនេះហ្មងណាគឺលោតសលេងហ្មង អែមម៉ាស៊ីននេះខ្ញុំរោឲ្យឆ្ងាញ់បាទអញ្ចឹង OK យើងចូលហ្គាសបាត់ហើយបងប្អូនប៉ឹកចូលហ្គាសបាត់ផ្នែកចេញមកហើយយើងទៅមើលប្លង់សិននេះយើងប្រាប់បតុងហ្គាសបងប្អូនបន្តិចបាទយើងដាក់គឺដាក់បដែតស្អាតនៅដូចស៊ីនដូចបតុងស៊ីនវាមកដែរអញ្ចឹងឃើញទេយើងដាក់នៅស្អាតហ្មងឃើញមានកម្មមានអីហ្គាសសល់ប្រហែលជាមួយកម្មពីរកម្មដែរតោះមកចាប់មក OK អញ្ចឹងខ្ញុំបញ្ជាក់កន្លែងដែលយើងហ្គាសផ្នែកចាប់ឲ្យឃើញឲ្យឃើញប៊ិចហ្គាសប៊ិចហ្គាសគឺប្រភេទប៊ិចល្អបាទប៊ិចក្បាលដែកបាទស្អាតបាទអាហ្នឹងល្អធន់ហើយថ្លៃយើងដាក់ថ្លៃបាទអញ្ចឹងអានេះដូចខ្ញុំថាអញ្ចឹងខ្ញុំមានបានលាងទឹកសម្អាតអីទេគឺខ្ញុំយកមកថតឲ្យបងប្អូនមើលហ្មងប្រភេទឡានស្អាតយើងមិនបាច់តុបតែងក៏វាស្អាតដែរបាទខ្ញុំបញ្ជាក់អញ្ចឹងហើយឡាននេះគឺឡានប្រភេទឡានតាន់ហ្មងបាទជិះបងប្អូនដីជាង1000គីឡូជិះរយៈពេលតែ2យប់ឯងអឺ2យប់3ថ្ងៃបាទខ្ញុំជិះដី1000គីឡូជាងជិត2000គីឡូឡានហ្នឹងឡើងភ្នំចុះភ្នំទៅសមុទ្រទៅអីបាទមកឆ្ងាញ់តែម្ដងតោះឥឡូវយើងសាកឡានទាំងអស់គ្នាបាទណាចូលឡានដោះផ្លាកលេខផ្លាកជ្រុះតោះពុកម៉ែបងប្អូនបាទខ្ញុំដោះអានេះហើយនេះអញ្ចឹងណាលេខខ្ញុំផ្សាយក្នុងនឹងទៀតបញ្ជាក់087 5ក្រេ9លេខ0ប្រព័ន្ធ3ប្រព័ន្ធហ្នឹងគឺខ្ញុំអ្នកកាន់ផ្ទាល់បងប្អូន chat មកពេលណាឲ្យខ្ញុំមិនតាន់គេខ្ញុំតបហើយគឺខ្ញុំអ្នកកាន់ផ្ទាល់ហ្មងហើយទីតាំងឡើងគឺនៅក្នុងខេត្តសៀមរាបយើងអត់ពិបាករកទេនៅក្នុងក្រុងទេបងប្អូនចិត្តផ្សារលើបាទនៅក្រោយធនាគារ AC Lida ផ្សារលើបាទ OK អញ្ចឹងយើងសាកទាំងអស់គ្នាបងប្អូនបាទតោះអឺខ្ញុំធ្វើវីដេអូនេះគឺចង់បញ្ជាក់បងប្អូនបាទស្រួល OK ហ្នឹងហើយយើងសិនតែស្គាល់ចិត្តនេះបាទបងប្អូនវាលោតសញ្ញា check ហ្នឹងបងប្អូនមិនបាច់ឆ្ងល់ទេឡានឲ្យតែឡានដាក់ហ្គាសគឺវាត្រូវលោត check ឯងមូលហេតុអីវាលោត check ទីមួយបងប្អូនឲ្យគិតមើលបិចសាំងក៏អត់ដើរបាទប្រព័ន្ធកុងតសាំងអីបាទអត់ដើរទេចឹងហើយគឺវាឆ្ងល់វាត្រូវប្រាប់ឲ្យថាបិចនេះវាលោតសញ្ញាអីចឹងទៅណាវាត្រូវប្រាប់ហើយចឹងមិនបាច់ធ្វើវាទេណាតិចនឹកឃើញទៅធ្វើទៅអីហ្នឹងអស់លុយអត់ប្រយោជន៍ហើយឡានដាក់ហ្គាសគឺលោត check ទាំងអស់តែបើឡានដាក់ហ្គាសលោត check មានន័យឡានហ្នឹងគេកាត់ខ្សែ check ហើយ OK ជី smooth ហ្នឹងបងប្អូនចូលម៉ាស៊ីនជាក់ជាក់មែនបាទនេះខ្ញុំជន់ច្បាត់ហ្មងអូអែមលេខជាប់ដឹងសឹបសឹបហ្មងបាទអត់ដាក់លែនតលេបានស្រួលមើល OK អញ្ចឹងខ្ញុំសាកតែប៉ុណ្្នឹងទេជូនបងប្អូនបាទមិនសាកឆ្ងាយទេព្រោះឡានយើងសាកឡើងដល់កោះកុងហើយសាកដល់កោះកុងហើយបងប្អូនបាទចង់មើលវីដេអូដំណើរកំសាន្តកោះកុងខ្ញុំមានឲ្យមើលដែរថាបងប្អូនមិនជឿណាតែដឹងចិត្តខ្ញុំស្រេចទេទៅកុហកអីអារឿងតូចតាចប៉ុណ្្នឹងមើលឡានបុកប៉ះមិនដែលលាក់ផងហើយមកលាក់អីអារឿងប៉ុណ្្នឹងមែនទេបងប្អូនបាទអញ្ចឹងបងប្អូនស្រឡាញ់ឡានមួយគ្រឿងនេះបាទឬក៏បងប្អូនចង់បានឡានប្រភេទផ្សេងទៀតបាទអាចឲ្យខ្ញុំរកឲ្យបានណាបាទបើសិនជាខ្ញុំមាននឹងក្រាស់បាទតែបើខ្ញុំមានបងប្អូនអាចមើលមកអីទេ OK អញ្ចឹងសម្រាប់វីដេអូនេះគឺដូចជាមានតែប៉ុណ្្នឹងទេបងប្អូនអានេះបើសិនជាអត់ដើរចាំខ្ញុំដូរដាក់មញ៉េ Android បងប្អូនមកក្របបណ្ដោយបាទចាំបងប្អូនមកក៏បានដែរចាំខ្ញុំដូរឲ្យ OK អញ្ចឹងអឺចប់វីដេអូខ្ញុំមានតែប៉ុណ្្នឹងទេទីតាំងឡានគឺនៅខេត្តសៀមរាបបងប្អូនណាអរគុណជួបគ្នាវីដេអូក្រោយ bye bye.